そうで今撮ってる動画Hello một lá cũng sao trời vậy ủa này nhá sửa đây bong bóng đi ở kia bằng ngày này dương vừa một chục ní tới đó cho mười video tham mấy rồi đời ní cứ chơi rồi đời thì lại pro dương mình làm nào cũng san muối cứ tới ski nơi nông tự cọ đại sát các lái ski nó cứ bên nơi ngay giống như thường người bị bật đâm bay từ lại vậy mới được trong lá nó cứ để toàn người bên này tới nó cứ bên kia buổi nhẹ vậy hay bởi nhẹ tiền cứ có chỉ làm xe như vậy là chắc lắm đấy hai cái chỉ khai đập pro thì lại là ngay pro của bên mình ra đây nhưng nông vậy chứ biết xong lùm ôm này của nhóm ai từ lấy mà này phải plan nhóm lần tăng vì hai môn bài nào này nhóm ở đây chỉ đây thế thọp tại chỉ nơi lại ski tôi chạy chơi tiếp tiếp chẳng nào tại sao đi yên từ lại được cục bút miền sai rõ mình ấy chẳng và đi chỉ lên tìm mười bao nhiêu nay cho mười thà tao việc mất việc ông muốn suy rồi có việc dân nè chẳng trăm dân từ chục年ra cái này là okすごいいいのあれすごいで今撮ってる動画すごい買ったの誰のポムจบไปเลยล้านก่อนนะคือยมทอดวิดีโอน้องกัญญาโกนจะปนน้องก่อนมาตรามกัมราปิดได้ยมจังโชว์กัมราได้ใช่กัญญาในจังโชว์กัมราเนี่ยhaiนี้บาคือจิกนี้ยังใบเนี่ยประทายมันเตี้ยไอ้ยังต้องเอาคดีนั้นสุดท้ายจิกรมการเงียเธอการจมูกคดีจังได้โจดอกขังขนมเว้นคือจิกไลน์สกีโอเคนะเอาคดีนั้นขังขนมเหมือนนั้นคือจิกไลน์ได้ยังเธอลอยปัวไทยยังเกาะcái hai vì mônจังnàoเนี่ยมนไปได้ยังมาเลยนั่งยังเธอเกาะcáiสันจังมาเธอการบองลอยให้โยกระดาสกีโยเธอจิในพนมมาเนี่ยไลน์ก็ลอยกันนะข้างคอมอย่าอะไรยังมาโยลอยสันไปจะออกลายแบบทะเบียนจองคืนช่วงมาราคาขนมมันคือทำเป็นอุปกรณ์กีนึงชราคลังมันเดินมาเมียนตังปีsnowboard อะไรเมียนski board นี่ชี้เชิงปีว่ะคือมันชราเมียนเชือกจรดเมียนสกีเมียนตังสำเร็จอมเปียสกีบาเปียดำใบกาเปียกับเอาเราโจลตัวขนมจังกันนะคนนี้คือเมียนสำเร็จแบบบอกเกคือเปียเตอร์เหลียดแทเราวิจารณ์ดอนจังกันนะคนนี้ให้นำมือกับเอาเนื่องวิจัยแต่ซากำดาวยืนในขนมครูนเอาเมียนอารมณ์ไทยยืนแต่เจ๊ครั้งที่มาชดข้าวนั่นคือยืนเธออย่างไรอไปให้ชีผมเปิดปอนเย็นให้โบกจมูกนึงทลายกระไรเล่งบอกเกขนมบางไงนั่นคือยังเธอจะนายออกไปให้ชีพรำปอนพรำรอยเดียดจังสลบเตอร์เวียหมื่นเชียงมาแล้วเนี่ยยังบังลอยมาดองจังคือยังอาจชีบานเป็นบางไงบ่ตั้งเป็นปลักโลดอะไรอย่างบ่ตั้งแต่สมัยทลายหายามไม่คือยังเซนเดียดบ้างใช่ไหมこれがお客様ですね履いてみてくださいกลายนี้คือเอายังสะโลจมูกนั่งก็เอาโดยจะสบายเชิงยังจะสัญญาสำหรับมอมหายก็ยังประโมวิดาแต่ก็นั่งร้านดักเบียโยเตอร์กลายจิสกี้でグローブズマchương ban chúng mới chương ban cả ban sợi chương ban muỗng ban người ta ok khẩu ấy đi lại ski bên này chúng đi bên nào điเนี่ยfinally ยังบานมาดอกอะไรจิสกี้ไอ้ไปนะนี่ก็ถ้าจะเชี่ยคลังเหมือนเดิมนึกข้างเลยดูว่ะใส่รอกเดียวข้างเลยตัวโบนี่ว่ะสับปะรดครั้งนี้นึกเกี่ยวขนมคลังเหมือนแต่ไหนจังปลาพายจะไปทะเลสงวนไงยังเมื่อการเสียไงนั่งก็ทะเลได้แบบชิมใส่อะไรนี่คือทางยมกระโปรงใจเหียบอยากเอาดำใบโจตะไลจิสกี้บามีนต่างเอามีนต่างบุต่างสบายเชิงไอ้ต่างเวนตายนั่งบากกบสับอะให้โอเคอะไรยังจับรามจอกเตอคอมนะใบจิสกี้เยอะๆเนาะอันนี้นั่นเป็นได้จอตรอคอมคือทานละครั้งมันเต็มยมลังช่องดูเลยผู้เป็นนั่งกระโปรงที่แปะสบายเชิงสกี้ตะเกาะนั่งคือเกาะรังครั้งมันเต็มจังวิ่งยืนนั่งละครั้งมันเต็ม大丈夫。Okay, high up, yeah. เนี่ยแต่ว่านี่เคยจะได้ยังกระโปรงแต่กันกระดาษชุดหมดเลยไป
បាទគឺថាខ្ញុំទៅដល់ណាក៏ត្រូវតែមានរ៉ាជូតមាត់ដែរគឺខ្ញុំត្រូវព្រោះទាំងយប់ព្រោះទាំងថ្ងៃតែម្ដងនិយាយទៅនៅកន្លែង ski ski នេះគឺវាត្រជាក់ខ្លាំងណាស់អញ្ចឹងចំពោះខ្ញុំគឺអត់បានទេបើសិនជាទៅនៅអាកាសធាតុត្រជាក់គឺអាចនឹងហៀសបោកខ្លាំងមែនទែនបើមិនហៀសបោកក៏ឈាមចំហដែរអ្នកនរគ្នាអញ្ចឹងกระดาษជូតមាត់គឺខ្ញុំត្រូវតែមានជាប់ខ្លួនតែម្ដងបងអ្នកនរគ្នាហើយពេលនេះក៏គាត់មានអាការៈអញ្ចឹងដូចខ្ញុំដែរអ្នកនរគ្នាគាត់នេះមានឈ្មោះថាអ៊ឺមេសាមកដល់កន្លែងនេះបងតាដើរនិយាយគ្នាស្អាតតែជួបសូមតែអត់ដឹងខ្លួនអ្នកនរគ្នាសាមែនទែនもう疲れたねまだやらないហ្នឹងហើយអ្នកនរគ្នាមកដល់កន្លែងនេះយើងត្រូវបង់លុយគេម្ដងទៀតយើងបង់លុយថ្លៃកន្លែងជីរបស់គេណាអ្នកនរគ្នាបើសិនយើងមានកៅអៅពាក់មានស្បែកជើងអីខ្លួនឯងយើងទិញខ្លួនឯងយើងគ្រាន់តែបង់លុយថ្លៃកន្លែងជីរបស់គេមកគឺបានហើយចា転び方怖くなった時に転び方横に倒れるហើយនៅមុនពេលដែលយើងអាចទៅជិះនៅលើកំពូលភ្នំមកបានយើងត្រូវធ្វើការ warm up នៅខាងក្រោមពីជុំសិនក៏បាយស៊ីកាជូហ្នឹងគឺគាត់កំពុងតែបរៀនពួកខ្ញុំមកពីរបៀបជិះរបៀបអីចឹងណាគឺគាត់ចិត្តល្អខ្លាំងមែនទែនទៅគាត់បរៀនគាត់ណែនាំច្រើនខ្លាំងមែនទែនហើយមានការភ័យព្រួយតាក់ទងជាមួយនឹងពួកខ្ញុំពីរនាក់ហ្នឹងគាត់ខ្លាចពួកខ្ញុំមានបញ្ហាមានអីដួលខិចដៃខិចជើងអីចឹងទៅបាទគឺគាត់បារម្ភពួកយើងខ្លាំងមែនទែនយើងនៅធ្វើការ warm up តារាអញ្ចឹងពី3ជុំអញ្ចឹងណាអ្នកគ្នាព្រោះតែដោយសារតែយើងមិនទាន់ជិះឲ្យស្ទាត់ជំនាញអីណាដែរហើយណាមួយគាត់នៅតែខ្លាចយើងអត់ទាន់ចេះទប់ខ្លួនអត់ទាន់ចេះបត់បែនខ្លួនអីចឹងទៅគាត់ខ្លាចបុកគេបុកអីចឹងទៅធ្វើឲ្យមានបញ្ហាអញ្ចឹងណា運動神経いいなグーありがとうございますまあ部は頑張りましょうまだいいや大丈夫だ楽しもう今日は楽しくね楽しくないですか俺は楽しい多分もうリフト乗れるよいいですかだけどまだ待っててはい上からですかそうおすごいあれに乗るの高さが高いまあでもね緩やかだから大丈夫はいកន្លែងនេះគាត់នៅតែបរៀនពួកខ្ញុំឲ្យចេះទប់ខ្លួនព្រោះឲ្យនៅជិះដួលឡើយណោះនេះតែអ្នកគ្នាកំពុងតែឃើញស្រាប់អញ្ចឹងគឺនៅជិះដួលឡើយទេឈរអត់ទាន់ចង់នឹងទេមុំតែអាចជិះបាននឹងដួលលឹងជួយឆ្កេះជួយឆ្កងហើយណោះនេះបាទមកដល់កន្លែងនេះវិញជួបពុកពីអ្នកកូនបាទគេនិយាយទៅកាន់កូនគេព្រោះស្ដាប់ខ្លាំងមែនទែនបាទហើយកូនគេក៏ឆ្លាតទេបងនេះខ្ជូតក៏ខ្ជូតឆ្លាតក៏ឆ្លាតហើយភាសាជប៉ុនប្រកែអញ្ចឹងខ្ញុំទៅទៀតបាទអ្នកគ្នានិយាយឡើងមិនប្រកែមិនគេជប៉ុនណាប្រូបាទគេនាំកូនគេមកលេងស្គីដែរអញ្ចឹងណាអ្នកពេលនេះគាត់តែឃើញកាមេរ៉ាក៏លើកដៃឡើងហើយស្រែកថា Hello ប្រុសស្អាតហើយចូលមកដល់កន្លែងនេះវិញគឺថាធ្លាក់ព្រិលខ្លាំងមែនតែបាទដូចខ្ញុំនិយាយតាំងពីខាងដើមអញ្ចឹងគឺថាថ្ងៃនេះគឺប្រកាសជាធ្លាក់ព្រិលហើយបាទហើយថ្ងៃម៉ោង1ថ្ងៃត្រង់មកធ្លាក់ព្រិលខ្លាំងមែនតែនិយាយពីថាអែមដោយសារតែយើងជិះស្គីនៅខាងក្រោមព្រិលហើយកំពុងតែធ្លាក់អញ្ចឹងណាអ្នកនេះអូយគឺឈៀលខ្លាំងមែនតែហើយឥឡូវនេះដែរគឺថាយើងកំពុងតែរៀបចំឡើងទៅជិះស្គីនៅលើរកលើភ្នំហើយអ្នកនេះបាទគ្នាយើង6 7នាក់ហ្នឹងបាទはいsit downしてはい到着したらនេះបាទហើយគាត់គឺជាកបយាស៊ីកាជូដែលគាត់កំពុងតែបរៀនខ្ញុំជិះខ្សែរ៉កមុនពេលដែលជិះហ្នឹងគឺគេត្រូវ scan សិនស្បត់គេដាក់នៅដៃហ្នឹងអស់នេះអញ្ចឹងមុនពេលដែលយើងចូលជិះបានយើងត្រូវ scan ស្បត់ហ្នឹងមកបាច់ទៅគឺយើងអាចចូលទៅជិះបានហើយអញ្ចឹងណាដើរចូលទៅខាងក្នុងបន្តិចទៅក៏ដល់កន្លែងកៅអីគេអង្គុយកៅអីគេហ្នឹងរត់សារចុះសារឡើងរហូតអញ្ចឹងឯងបាទហើយនេះបាទនៅបន្ទាត់ក្រហមនេះបាទគេឲ្យយើងឈប់ចាំកៅអីនៅបន្ទាត់ក្រហមហើយគ្រាន់តែដាក់គូតអង្គុយទៅគឺកៅអីហ្នឹងគឺវារុញឡើងទៅតែម្ដងមកពីដំបូងខ្ញុំចង់ភ័យហ្នឹងអស់នេះព្រោះសារថាកៅអីហ្នឹងវាអត់ smooth ទេណាគ្នាវាទៅកឹងអញ្ចឹងណាដល់ពេលដែលយើងដាក់គូតអង្គុយទៅវាកឹកទៅតែម្ដងបាទអ្នកនរចង់លុបលឹងすげえすごいお絶対落ちないではい下げるよおイエーイ寒いおーすげえឡើងមកដល់លើបន្តិចទើបដឹងថាកាន់តែអែមមិនគឺថាវាខ្ពស់ប្រហែលជាខ្ទង់ប្រហែលជា20ម៉ែត្រពីដីណាទៅយើងអាចមើលទៅឃើញបរិយាកាសជុំវិញនឹងទាំងអស់តែម្ដងគឺសស្ព្រោះតែម្ដងជាមួយនឹងព្រិលដែលកំពុងតែធ្លាក់ឈៀលខ្លាំងមែនទែនបូកផ្សំជាមួយនឹងចម្រៀងដែលគេចាក់នៅតាមបកគោលខ្សែរ៉កហ្នឹងអ្នកនរគ្នាគឺថាអែមខ្លាំងមែនទែនឥឡូវនេះយើងមកដល់កន្លែងចុះហើយពេលដែលឡើងជិះគឺភ័យម្ដងហើយនៅពេលដែលចុះគឺភ័យម្ដងទៀតអូភ័យខ្លាំងមែនតើខ្លាចយើងចុះអត់រួចទេណានេះ
ពេលអារម្មណ៍ពេលនឹងគឺភ័យខ្លាំងមែនតែខ្លាចជាប់រួចនៅពេលដែលជាប់រួចមិនដឹងថាធ្វើម៉េចទេគឺប្រកាសជាវិលចុះទៅកមវិញហើយប៉ុន្តែមិនអញ្ចឹងទេអ្នកនាងនៅពេលដែលយើងគាំងឬក៏យើងជាប់រួចឬក៏ជិះអត់រួចអញ្ចឹងគឺគេមានអ្នកចាំយាមនៅនឹងអញ្ចឹងណាគេចាំជួយចុចបេតុងបញ្ឈប់រកនឹងកុំឲ្យវិលបន្តទៀតអញ្ចឹងណាដល់តែមកដល់ពេលជិះគឺខ្ញុំយ៉ាប់ជាងគេតែម្ដងគឺដួលបើកឆាកមកដួលមុនគេតែម្ដងអូខេអូខេមកបើអឺទេ一根鸡。可不也，爬不也？爬不也？一个。やばいやばい。見えない。大丈夫ですか？痛い。お。お。あ、すいません。すいません。おお、すごい。ជីស្គីឡាមកអស់ចិត្តហើយខ្ញុំក៏សម្រេចចិត្តចុះមកញ៉ាំអីព្រោះឃ្លានហើយពេលហ្នឹងម៉ោងប្រហែលជា12ថ្ងៃថ្ងៃហើយមកក៏ជួបជនជាតិនេប៉ាល់មួយក្រុមមកគាត់តែឃើញយើងដើរមកគាត់សួរថាជនជាតិនេប៉ាល់មែនមកសួរខ្ញុំថាខ្ញុំជនជាតិនេប៉ាល់មែនបន្តែពេលនោះខ្ញុំក៏ឆ្លើយថាមែនទេខ្ញុំខ្មែរベルが鳴ったら来てください。ピーピーしたら、はい、お願いします。តពីញ៉ាំអីហើយនឹងយើងក៏ចាប់ផ្ដើមចុះទៅលេងស្គីបន្តទៀតហើយដូចដែលអ្នកនរនេះកំពុងតែឃើញស្រាប់អញ្ចឹងគឺថាព្រិលធ្លាក់មកខ្លាំងយកតែមែនតែណៃប្រងព្រាតតែម្ដងហើយនេះបាទពាក់ស្បែកជើងពាក់អត់ចូលទេដោយសារតែព្រិលនឹងវាធ្លាក់មកវាកកជាប់នៅនឹងស្បែកជើងអ្នកនរនេះអញ្ចឹងសក់អត់ចូលទេតតែយើងគោះអាព្រិលនឹងចេញសិនអញ្ចឹងទើបអាចពាក់ចូលឥឡូវយើងរៀបចេញទៅទៀតហើយឥឡូវនេះយើងដល់កន្លែង scan សម្បត្តិដូចសពដងហើយយើង scan មើលបាច់ហើយយើងចូលទៅទៀតគេមានអ្នកបុគ្គលិកគេចាំបោះព្រិលចេញពីកៅអីអង្គុយអញ្ចឹងណាដល់មកទៀតយើងក៏ចាប់ផ្ដើមមកអង្គុយហើយដូចលើកមុនអញ្ចឹងប៉ុន្តែសារនេះរៀងស្ទាត់ជំនាញជាងមុនតិចហើយអ្នកនេះយើងអាចអង្គុយបានដោយលេងភ័យហើយមើលព្រិលនេះគឺថាធ្លាក់ខ្លាំងមែនទែនហើយនឹងគឺធ្លាក់សាហាវមែនទែនមកធ្លាក់ឡើងមើលគ្នាអត់ចង់ឃើញអ្នកនេះឡើងមកដល់លើបន្តិចស្រាប់តែរកនឹងឈប់ងឹកតែម្ដងអ្នកនេះប្រហែលជាជាប់គាំងអ្នកដែលឡើងមករួចហើយមកសន្ទុះក្រោយបានវាដំណើរការឡើងវិញអូなんで止まっHello. Nada so-so? 知ってる。おお。カンボジアでも聞く。はい。おお。កំពុងតែជិះរកក្របដំណក់ព្រិលដល់សែនតិចផងស្រាប់តែ my favorite song ពលឺសំឡេងមកតិចចេញពីតាមគ្រប់បកោភ្លើងខ្សែរ៉កដែលវាធ្វើអារម្មណ៍ខ្ញុំពេលហ្នឹងគឺថាស្រស់ស្រាយសប្បាយចិត្តខ្លាំងមែនទែនជិះស្គីក៏សប្បាយជិះខ្សែរ៉កក៏សប្បាយដែរមកដល់កន្លែងនេះរឿងដែលខ្ញុំនឹកស្មានមកដល់គឺខ្ញុំធ្វើជ្រុះឈើច្រត់ដោយសារថាដៃខ្ញុំមកជាហៀងហ្នឹងគឺខ្ញុំយកទៅជូតកាមេរ៉ាបាទខ្លាចព្រិលវាជាប់បងប្អូនដល់ពេលជូតកាមេរ៉ាទៅស្រាប់តែឈើច្រត់នឹងវាជ្រុះពីដៃរបស់ខ្ញុំទៅក្រោមមកដល់គឺថាមួយថ្ងៃហ្នឹងគឺថាជ្រុះអត់ឈប់សាំមែនតើហ្មងអូすごいおーすごいよしよしあおあquá xăm ơi kìa đây ây ơi một lá
ผมสามจอยอ่ะโอ้แต่เนี่ย ในមុនពេលចែកផ្លូវគ្នាទៅផ្ទះពួកយើងក៏បានមកញ៉ាំបាយល្ងាចជុំគ្នាថតរូបជុំគ្នាជជែកគ្នាលេងមកសបកអញ្ចឹងណាហើយលោកតាមួយដែលគាត់បំរើម្ហូបយើងហ្នឹងគឺគាត់មានអាយុ84ឆ្នាំហើយអ្នកនរគ្នាប៉ុន្តែគាត់នៅតែហ្គេងគីខ្លាំងមែនទែនខ្មុំមួនមែនទែនឥឡូវនេះគឺថាយើងដល់ពេលដែលត្រូវចែកផ្លូវគ្នាទៅផ្ទះមែនទែនហើយយើងកំពុងតែជិះឡានត្រឡប់ទៅផ្ទះវិញពីកន្លែងលេងស្គីទៅផ្ទះគឺឆ្ងាយខ្លាំងមែនទែនអ្នកនរគ្នាគឺយើងត្រូវចំណាយពេលរហូតដល់ទៅ3ម៉ោងជាងអ្នកនរគ្នាល្មមតែទៅដល់ផ្ទះវិញហើយនៅតាមដងផ្លូវហ្នឹងគឺថាប្រត់ធ្លាក់ខ្លាំងមែនទែនល្អិលខ្លាំងមែនទែនអញ្ចឹងយើងជិះរហូតដល់ទៅយប់បានទៅដល់ផ្ទះអ្នកនរគ្នាហើយវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូមួយនេះហើយកុំភ្លេចជួយចុច Subscribe លើ Channel YouTube របស់ខ្ញុំម្នាក់មួយផងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ